យើអាចងរៃឯងនេះប្រហើនណាហ៊ានមកលួចស៊ីផ្លូវមាត់របស់យើងផងរបស់យើងលក់ដូរណាវើយអាចងរៃនេះណែនេះនេះវាយឯងឲ្យងប់វាយឯងឲ្យងប់អយយអយឈឺណាស់បានហើយកុំវាយខ្ញុំអីអយយអយអាចៅមកសៀតមនុស្សប្រកែលួចងប់ទៅងប់ទៅបានហើយបានហើយឈប់វាយទៅឈប់វាយគេទៅមិញណយហើយមានរឿងអីហ្នឹងនិយាយគ្នាតាមស្រួលបានតាមិនចាំបាច់ប្រើដៃប្រើជើងអយយអយឈឺណាស់អូយហើយមកហាមខ្ញុំធ្វើអីអាម្នាក់នេះវាលួចស៊ីផ្លូវមករបស់ខ្ញុំណាខ្ញុំទៅតែបើកលក់មិនតាន់បានកាយឆាយមករៀលផងក្តៅណាស់លោកអើយក្តៅដូចបាយពុះមិញញ៉ៃមីងគ្រាន់តែរឿងប៉ុណ្្នឹងសោះចាំបាច់វាយគ្នាដែរភ្លើមន់ម្ដុំចាត់ទុកថាដាក់ទៀននឹងគ្នាទៅឥឡូវមិញណយឯងគិតទៅអស់ប្រមាណចាំខ្ញុំចេញប្រាក់ឲ្យហឹមបើក្មួយចិត្តល្អចេញសងចំនួនវាណាខ្ញុំយកតែ 5,000 ទេឲ្យតែ 5,000 មកបានហើយមើលទៅគេប្រហែលជាឃ្លានខ្លាំងហើយមីងខ្ចប់បាយភ្លើមន់ឲ្យខ្ញុំពីកញ្ចប់មកបញ្ញាំតិចណាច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 ាំតិចសិនទៅបានឥឡូវហើយឆ្ងាញ់ឆ្ងាញ់ណាស់ឆ្ងាញ់ខ្លាំងណាស់ហូបតាមស្រួលទៅកុំបង្ខំពេកប្រយ័ត្នអួលណាបាទបាទខ្ញុំអរគុណហើយអ្នកប្រុសដែលមេត្តាជួយយកអាសាខ្ញុំបានមិនអីទេធ្វើជាមនុស្សមិនអាចរស់តែឯងបានទេត្រូវហើយនាងមិនតន់ប្រាប់ខ្ញុំទេថានាងឈ្មោះអីទៅណាមកណីមិនបានជាមកដល់ទីនេះបានខ្ញុំឈ្មោះសាយាខ្ញុំបានជាកូនកំព្រាគ្មានសាច់ញាតិបងប្អូនដូចគេទេខ្ញុំធ្វើដំណើរមកពីបាត់ដំបងគិតចង់មករកការងារធ្វើនៅស្រុកនេះថ្ងៃក្រោយកុំទៅលួចឆក់របស់គេទៀតណាបើឃ្លានត្រូវសុំគេទើបគេមិនខឹងគេមិនវាយដំធ្វើបាបនាងម្យ៉ាងទៀតការលួចរបស់គេវានាំឲ្យមានបាបបានអ្នកប្រុសខ្ញុំដឹងហើយខ្ញុំសូមអរគុណអ្នកប្រុសម្ដងទៀតគុណបន់មួយនេះខ្ញុំនឹងចងចាំទុកអស់មួយជីវិតបញ្ចឹងខ្ញុំសុំលាអ្នកប្រុសសិនហើយអេហើយនេះសយ៉ាចង់ទៅណាក្រែងប្រាប់តែគ្មានគោលដៅគ្មានសាច់ញាតិបងប្អូននោះអីត្រូវហើយតែយ៉ាងណាក៏ដោយក៏ខ្ញុំត្រូវទៅធ្វើដំណើរផ្សងព្រេងបន្តទៀតជីវិតខ្ញុំមិនអាចចុះចាញ់ត្រឹមនេះទេឈប់សិនសយ៉ាទៅធ្វើការនៅផ្ទះខ្ញុំទៅអ្នកប្រុសអ្នកប្រុសថាម៉េចហ្នឹងមិនអីទេយើងព្រមទទួលឯងឲ្យធ្វើការនៅទីនេះចុះបានអរគុណលោកស្រីការងារដែលឯងធ្វើគឺដឹកកណាត់សុទ្ធពីរោងដំបានទៅផ្សារតំណេពេលណាក៏បញ្ញាប់មកធ្វើការងារនៅផ្ទះទៀតយ៉ាងម៉េចដែរតើឯងធ្វើបានទេបានលោកស្រីម្ចាស់ខ្ញុំអាចធ្វើបានអរគុណខ្លាំងណាស់ទៀនម្ចាស់ល្អណាស់បើអញ្ចឹងចាំខ្ញុំនាំសយ៉ាទៅរកកន្លែងសម្រាកសិនណាសយ៉ាមកតាមខ្ញុំមកបាទទៀនយ៉ាងម៉េចហើយពិសិដ្ឋរឿងដាម៉ៃសួរឯងថ្ងៃមុននោះឯងសម្រេចចិត្តយ៉ាងម៉េចហើយអូម៉ែម៉ែកូនមិនទាន់ចង់បានប្រពន្ធទេម៉ែកំអាលបង្ខំកូនអីកូនទៅអាយុ20ជាងសោះនឹងហើយឯងចាំដល់អង្កាលទៀតម៉ែកាន់តែចាស់មែនតែនហើយណាម៉ែចង់បានចៅពឥឡូវបើថាឯងមើលមិនឃើញអ្នកណាទេទុកឲ្យម៉ែទៅរើសខ្លួនឯងចុះចាំម៉ែតែដណ្ដឹងនាងកញ្ញានីកូនលោកកញ្ញាឲ្យឯងអត់ទេម៉ែខ្ញុំមិនស្រឡាញ់កញ្ញានីទេម៉ែកំអាលទាន់គិតពីរឿងនេះបានទេ
រាល់ថ្ងៃនេះខ្ញុំរវល់ណាស់អត់មានពេលទៅគិតរឿងអស់នេះទេកូនភ្លេចឲ្យឆឹងទៅត្រូវដឹកកណាត់យកទៅឲ្យលោកស្រីអង្គាបោះផងកូនទៅសិនហើយពិសិដ្ឋពិសិដ្ឋអូយអាកូនល្បល់យោនេះឲ្យតែនិយាយដល់រឿងរៀបការពេលណាវាកិច្ចមុខតែរហូតយ៉ាងម៉េចវាចេះឬមួយវា3ខែកន្លងផុតទៅសយ៉ាកំពុងធ្វើអីហ្នឹងអូអ្នកប្រុសពិសិដ្ឋអ្នកប្រុសមកពីរាជធានីវិញហើយខ្ញុំនឹកអ្នកប្រុសខ្លាំងណាស់អ្នកប្រុសអើយបាននេះណាខ្ញុំទិញរបស់ប្រើប្រាស់យកមកផ្ញើសយ៉ាដែរណាណែយកទៅអូហូអរគុណហើយអ្នកប្រុសអ្នកប្រុសរបស់ខ្ញុំចិត្តល្អមែនទែនអរគុណខ្លាំងណាស់ទានម្ចាស់ត្រឡប់មកពីរាជធានីអត់មានបញ្ញាបញ្ញាមករកម្ដាយទេណោះហើយឯងមានរឿងស្អីជាមួយនឹងអាសយ៉ានេះណែអាសយ៉ាឯងប្រញាប់ដឹកកណាត់សោតទៅឯផ្សារភ្លាមទៅឲ្យវាឆាប់ឡើងបាទលោកស្រីហើយឯងនៅឈរដងកាទៀតឆាប់មកតាមម៉ែភ្លាមមកបាទម៉ែយ៉ាងម៉េចហើយម៉ូយកណាត់នៅឯរាជធានីគេថាយ៉ាងម៉េចដែរគេសរសើរថាកណាត់យើងមានគុណភាពល្អលក់ឲ្យគេក្នុងតម្លៃសមរម្យដឹកជញ្ជូនឲ្យគេបានរហ័សទាន់ចិត្តហើយគេនិយាយទៀតថាយើងមានទំនួលខុសត្រូវខ្ពស់ត្រូវហើយទាំងអស់នេះហើយជាចំណុចសំខាន់ដែលធ្វើឲ្យម៉ែមានមកដល់សប្តាហ៍ថ្ងៃនេះជាអ្នករកស៊ីត្រូវប្រកាន់ភ្ជាប់ភាពស្មោះត្រង់កុំរកស៊ីកេងបន្លំបោកប្រាស់គេអីវ៉ាន់ណាលេខ1ប្រាប់គេថាលេខ1អីវ៉ាន់លេខ2លេខ3ក៏ត្រូវប្រាប់គេតាមត្រង់អ្នកលក់ខ្លាំងយករបស់អន់អន់គ្មានគុណភាពទៅលក់ឲ្យគេហើយក៏ហក់គេថាជារបស់ល្អលេខ1មនុស្សប្រភេទនេះម៉ែមិនចូលចិត្តទេបាទម៉ែកូនកំពុងទៅរៀនសូត្រតាមម៉ែហើយហើយនិញជាប្រាក់ថ្លៃកណាត់ណាម៉ែអូហូបានចំណេញច្រើនដែរតានេះឯងដកទុកពាក់កណ្ដាលទៅឲ្យម៉ែតែពាក់កណ្ដាលបានហើយបានកូនដឹងហើយម៉ែត្រូវហើយពិសិដ្ឋម៉ែភ្លេចប្រាប់ឯងទៅម្សិលមិញម៉ែបានលើកចំនួនទៅដដឹងនាងកញ្ជនីឲ្យឯងរួចឆៃណាម៉ែអេខ្ញុំខំតដើររមិនក៏មកអង្គុយស្ងត់ស្ងាត់អីនៅទីនេះនោះមនុស្សទន់ទាបដូចខ្ញុំបានតើមានតម្លៃអ្វីឲ្យអ្នកប្រុសតាមរកខ្ញុំទេសយ៉ាមិនក៏និយាយបែបនេះមានរឿងអីហ្នឹងសយ៉ាខឹងខ្ញុំរឿងអីអត់ទេខ្ញុំបានគ្រាន់តែជាបើបំរើតូចទៀមមានសិតអីទៅខឹងអ្នកប្រុសនោះមិនប្រមាណថ្ងៃទៀតទេអ្នកប្រុសនឹងត្រូវរៀបការជាមួយនាងកញ្ជនីហើយខ្ញុំសូមចូលរួមត្រេកអរផងណាអេយ៉ាងម៉េចហ្នឹងនេះសយ៉ាសយ៉ាប្រច័ណ្ឌខ្ញុំមែនទេអត់ទេអត់ទេខ្ញុំអត់មានប្រច័ណ្ឌទេអ្នកប្រុសយល់ច្រឡំហើយអេបើមិនប្រច័ណ្ឌមិនក៏មុខក្ហមយ៉ាងនេះណាសយ៉ាសយ៉ាលួចស្រឡាញ់ខ្ញុំមែនទេអត់ទេអ្នកប្រុសអត់ទេបើស្រឡាញ់ក៏សារភាពតាមត្រង់មកខ្ញុំមិនយកទោសពីសយ៉ាទេអ្នកប្រុសមិនក៏អ្នកប្រុសនិយាយអញ្ចឹងសយ៉ាអើយឲ្យខ្ញុំទៅរៀបការជាមួយកញ្ជនីយ៉ាងម៉េចទៅបើបេះដូងខ្ញុំលងស្រឡាញ់អ្នកចិត្តចិត្តនេះទៅហើយនឹងអ្នកប្រុសយ៉ាងម៉េចដែរបងស្រីខ្ញុំស្លៀកមកឈុតនេះស្អាតដែរទេស្អាតតានេះឯងប្រុងទៅណាទៀតហើយនឹងមានតែណាគឺខ្ញុំទៅលេងបងពិសិដ្ឋ
អនាគតប្តីរបស់ខ្ញុំនឹងហើយកញ្ញានីចាស់បរានលោកប្តីថាស្រឡាញ់កំឲ្យតែញឹកបាររលឹកកំទៅញយទោះជាអញស្រឡាញ់គេប៉ុណ្ណាក៏ដោយក៏ត្រូវចាំដល់ថ្ងៃចូលរោងការសិនដែរធ្វើស្អីក៏ដោយចេះរក្សាតម្លៃឲ្យខ្លួនឯងផងណាហឹមនិយាយបែបនេះបងឯងច្នៃខ្ញុំតិចដឹងពូកែណាអាខាងប្រដៅបើថាមិនបានប្រដៅក្បាលខ្ញុំមួយថ្ងៃទេបងឯងដេកមលក់ទេមើលទៅនោះកញ្ញានីមិនក៏ឯងនិយាយអញ្ចឹងបងប្អូនមានគ្នាតែពីរនាក់អត់ពីពុកម៉ែទៅគឺមានតែបងនឹងហើយជាអ្នកមើលថែការពារឯងឃើញប្អូនខុសឆ្គងបងត្រូវតែណែនាំអញ្ចឹងហើយឯងប្រុងឲ្យបងឈប់អបដៃមើលឬយ៉ាងម៉េចបានហើយបានហើយខ្ញុំឈប់ប្រកែកជាមួយបងឯងទៀតហើយខ្ញុំឲ្យបងឯងឈ្នះទៅចុះអាឡែងតែនិយាយជាមួយបងឯងខាត់ពេលខ្ញុំសន្ធឹកហើយទៅហើយណាកញ្ញានីកញ្ញានីហើយកញ្ញានីនេះអូនសុខសប្បាយជាទេចាបងខ្ញុំសុខសប្បាយណាស់បងហើយកាន់តែសុខថែមទៀតនៅពេលដែលខ្ញុំបានមកជួបបងអូត្រូវហើយបងយើងតែដើរលេងជាមួយគ្នាមួយផ្លែទៅឯបងអូពេលនេះមិនបានទេអូនបងជាប់មើលហាងទៅហើយបន្តិចទៀតបងក៏ត្រូវរៀបចំកណាត់ដឹកទៅឲ្យមួយទៀតចាំថ្ងៃក្រោយទៅណាបបូលតែដើរលេងថ្ងៃនេះឲ្យខ្ញុំចាំថ្ងៃក្រោយខ្ញុំជាកូនដណ្ដឹងបងណាមិនក៏ធ្វើអញ្ចឹងដាក់ខ្ញុំហេកញ្ញានីកុំវត្តលឺពេកគេមើលមកច្រើនណាស់នោះអ្នកណាមើលអីមើលទៅខ្ញុំមិនបានសុំបាយគេស៊ីទេមើលបានតែហាមយកតែនិយាយដើមណាតែកញ្ញានីដឹងណាទៅប្រចោលដល់មុខផ្ទះកញ្ញានីសយ៉ានេះសយ៉ារៀបចំខោអាវប្រុងតាណានឹងខ្ញុំរំខានអ្នកប្រុសនិងលោកស្រីមកច្រើនហើយដល់ពេលដែលខ្ញុំត្រូវចាក់ចេញហើយចាក់ចេញមានរឿងអីអ្នកណាធ្វើអីសយ៉ាអ្នកប្រុសពិសិនសូមអ្នកប្រុសកុំខាត់ខ្ញុំអីការចាក់ចេញរបស់ខ្ញុំនឹងធ្វើឲ្យជីវិតអ្នកប្រុសមានសេចក្តីសុខជាងនេះអត់ទេខ្ញុំមិនឲ្យសយ៉ាទៅណាចោលខ្ញុំទេខ្ញុំស្រឡាញ់សយ៉ាស្ដាប់ឮទេថាខ្ញុំស្រឡាញ់សយ៉ាអាពិសិដ្ឋមុននេះឯងនិយាយថាម៉េចម៉ែសួរថាឯងនិយាយថាម៉េចម៉ែគឺអាកូនចង្រៃអាកូនអត់កំណើតម៉េចក៏ឯងធ្វើបែបនេះហើយម៉ែអើកូនសំទោសខ្ញុំនឹងសយ៉ាពួកយើងស្រឡាញ់គ្នាហើយណាម៉ែស្រឡាញ់គ្នាខ្មោចយកស្អីឯងឈួតមែនតែនហើយអីយូរយូរទៅស្រឡាញ់ប្រុសដូចគ្នាឯងចង់ឲ្យម៉ែស្លាប់នៅចំពោះមុខឯងអីអាកូនចង្រៃអាកូនថោកទាបលោកស្រីម្ចាស់កុំជេរស្ដីថាឲ្យអ្នកប្រុសអីទៀតអើយបាត់បោះរបស់ឯងភ្លាមទៅអើយអាសាយាព្រោះតែឯងព្រោះតែឯងទៅកូនរបស់យើងខ្លាចទៅជាបែបនេះឯងឆាប់វិចបង្វិចចុះពីផ្ទះរបស់យើងភ្លាមទៅឆាប់ចេញទៅម៉ែកូនសុំវោម៉ែកុំធ្វើអញ្ចឹងអីកុំបណ្ដេញសាយាអីណាម៉ែមិនអីទេលោកស្រីបាននេះជាសេចក្តីសុខរបស់លោកស្រីនិងអ្នកប្រុសខ្ញុំនឹងចាញ់ទៅភ្លាមអរគុណណាស់ដែលលោកស្រីមេត្តាចំពោះខ្ញុំកន្លងមកឯងឆាប់ចេញទៅឆាប់ចេញពីផ្ទះយើងភ្លាមទៅអាចង្រៃអូយមិនគួរឲ្យជឿទេនេះអ្នកណាស្មានដល់ថាប្រុសស្អាតស្អាតសង្ហាសង្ហាដូចជាអភិសិទ្ធណាវាជាប្រុសស្រឡាញ់ប្រុសដូចគ្នា
ហើយស្រឡាញ់បើបំរើខ្លួនឯងទៀតពិតជាគួរឲ្យខ្ពើមែនតែនរវល់តែនិយាយដើមគេនៅត្រង់ហ្នឹងហើយមិនបាច់កាត់គូរឿងរស់ស៊ីលក់ដូរអីទេអេមីងអេហើយនាងវាយ៉ាងម៉េចហ្នឹងខ្ញុំនិយាយដើមអាពិសិដ្ឋកូនរបស់លោកស្រីចំប៉ាតើมันបាននិយាយដើមនាងឯណាហើយមកចេះឈឺឆ្អាលោកមាត់ស្អីដែរខ្ញុំក៏មិនចង់ឈឺឆ្អាលដែរតែខ្ញុំវិសាគីតិចពេកដល់កាត់តបមីងថ្ងៃណាក៏លើតែមីងនិយាយដើមគេរឿងខ្លះមីងដឹងមិនច្បាស់ទេកុំចេះតែវាយតម្លៃគេពេករឿងបងពិសិដ្ឋក៏អញ្ចឹងដែរមនុស្សម្នាក់ម្នាក់មានបេះដូងនិងការយល់ឃើញមិនដូចគ្នាទេមីងស្រឡាញ់បែបនេះតែគេស្រឡាញ់បែបនោះហេតុអីគ្រាន់តែគេស្រឡាញ់ភេទដូចគ្នាមីងត្រូវរើសអើងមើលងាយគេដែរបើអ្នកស្រឡាញ់ភេទដូចគ្នានោះជាកូនចាស់សាច់ញាតិរបស់មីងតាមីងអាចនិយាយក្តាញ់ក្តាញ់បែបនេះបានដែរទេអើយដែលខ្ញុំនិយាយទៅនេះណាក៏ព្រោះតែខ្ញុំអាណិតដល់នាងកញ្ញាប្អូនស្រីឯងហ្នឹងគិតមើលទៅបើប្រុសស្រឡាញ់តែប្រុសដូចគ្នាអញ្ចឹងណែវាស្នាកមុំកមុំនៅភូមិនេះនឹងទៅជាយ៉ាងណាប្រកាសជាគ្មានអ្នកយកនៅកមុំសើកែមិនខានទេរួមទាំងនាងម្នាក់ដែរណាមកគ្មានអ្នកដណ្ដឹងណាខ្ញុំសុកចិត្តទៅបួសជីដូនជីអស់មួយជីវិតប្រសាជាងយកពេលមករិះគន់ពេលជ្រាយគេដូចជាមីងអញ្ចឹងអូយចុកខ្លាំងណាស់អូយចុកណាមីងចាប៉ាពេលនេះបងពិសិដ្ឋគាត់យ៉ាងម៉េចទៅហើយមីងគេសង្ងំតែនៅក្នុងបន្ទប់មិនព្រមចេញមកហូបបាយទេក្មួយអើយហើយចិត្តមួយខឹងកូនចិត្តមួយទៀតក៏អាណិតមីងពិបាកចិត្តខ្លាំងណាស់មីងកុំពិបាកចិត្តពេកហើយកុំខឹងនឹងបងពិសិដ្ឋអីណាមីងធម្មជាតិរបស់ស្នេហាគឺអត់មានរើសភេទទេទោះបីជាខ្ញុំមិនមែនជាគាត់តែខ្ញុំយល់ចិត្តគាត់ពេលនេះគាត់កំពុងតែមានសម្ពាធខ្លាំងណាស់មីងមេត្តាដល់គាត់ផងទៅណាតែមីងខ្មាស់គេមីងខ្មាស់គេខ្លាំងណាស់មីងជាអ្នកមានមុខមានមាត់ក្នុងសង្គមម្នាក់ដែរក្មួយឲ្យមីងយកមុខទៅຕົកត្រង់ណាទៅបើមីងរវល់តែយកសេចក្តីសុខទៅផ្ញើនឹងមករបស់គេមីងច្បាស់ជានឹងមិនបានសុខទេអ្នកដតីថ្ងៃណាគេពេញចិត្តយើងគេក៏និយាយល្អពីយើងថ្ងៃណាគេមិនពេញចិត្តយើងគេក៏រិះគន់ពេកជ្រាយយើងមីងត្រូវរស់នៅឲ្យមានក្តីសុខត្រូវត្រេកអរនៅរបស់ដែលមីងមានបងពិសិដ្ឋជាកូនបង្ការរបស់មីងណាដាច់ខាតមីងកុំបោះបង់គាត់ចោលឲ្យសោះកញ្ចនាអើយកញ្ចនាក្មួយអើយពិសិដ្ឋម៉ែលើកបាយមកឲ្យឆាប់ហូបបាយមកកូនខ្ញុំឃ្លានទេម៉ែម៉ែលើកបាយទៅវិញចុះមិនឃ្លានយ៉ាងម៉េចឯងមិនហូបអីច្រើនថ្ងៃមកហើយណាបើនៅតែបែបនេះទៀតម៉ែស្លាប់មិនខានទេឲ្យខ្ញុំស្លាប់ទៅចុះកូនអាក្រក់ដូចខ្ញុំរស់នៅនាំទៅធ្វើឲ្យអាប់អោនកិត្តិយសគ្រួសារធ្វើឲ្យម៉ែបាក់មុខខ្ញុំសុំទៅស្លាប់ហើយពិសិដ្ឋមិនក៏អាយនិយាយអញ្ចឹងខ្ញុំអាក្រក់ខ្ញុំមិនគប្បីចំពោះម៉ែឲ្យខ្ញុំស្លាប់ទៅចុះបានហើយបានហើយម៉ែព្រមទទួលយកហើយម៉ែព្រមហើយម៉ែម៉ែថាម៉េចនឹងឈប់ភ្លាមអាសាយាយើងប្រាប់ថាឈប់អាចយ៉ាងไรព្រោះតែឯងទៅបងសិតផ្ដាច់ពាក្យពីយើង
ឯងនេះប៉ិតជាថោកទៀបខ្លាំងណាស់ខ្ញុំមិនដឹងទេសូមអ្នកនាងកុំមកបន្ទោសខ្ញុំអីខ្ញុំមានការប្រញាប់ណាស់ខ្ញុំសូមលាសិនហើយហើយឯងប្រញាប់ទៅណាឯងធ្វើឲ្យយើងមិនមកខាន់ស្លាហើយឯងគិតថាយករួចខ្លួនមែនទេអាដុនអាដាំដាក់អាចោលមកសៀតនេះឲ្យវាត្រមខ្លួនទៅបើវាមិនខ្ជិះឈាមចាញ់ពីមាត់ឯងកុំឈប់ឲ្យសោះណាបាទនាងនេះណានេះណាអូយអូយអូយបានហើយកុំវាយខ្ញុំអីខ្ញុំសុំវោអូយអូយអឺដាក់ទៅដាក់ទៅដាក់វាឲ្យត្រមខ្លួនទៅដាក់ទៀតទៅឈប់ភ្លាមប្រាប់ថាឈប់ពួកឯងឆាប់ដាក់ដៃចុះភ្លាមបងពិសេសអាយកញ្ជនីបញ្ញាប់នាំមនុស្សរបស់នាងចាញ់ឲ្យឆាប់កុំឲ្យខ្ញុំខឹងតន់បើមិនអញ្ចឹងខ្ញុំប្តឹងឲ្យសាលាស្រុកចាប់ដាក់គុកហើយឆាប់ចេញទៅអាចារ្យពួកឯងពួកឯងឆាប់ទៅវិញទៅអ្នកប្រុសយ៉ាងម៉េចទៅហើយសយ៉ាត្រូវតាខ្លះបានខ្ញុំមិនអីទេអ្នកប្រុសអរគុណណាស់ដែលអ្នកប្រុសមកជួយខ្ញុំម្ដងទៀតខ្ញុំត្រូវតែមកជួយសយ៉ាព្រោះបងស្រឡាញ់សយ៉ាអ្នកប្រុសតោះទៅផ្ទះវិញជាមួយបងចាប់តាំងពីពេលនោះមកពិសិដ្ឋនិងសយ៉ាក៏បានរួមរស់ជាមួយគ្នាយ៉ាងមានសុភមង្គលតម្លៃអប់រំកុំយកសេចក្តីសោកទៅផ្ញើលើមាត់អ្នកដទៃចូលរួមលុបបំបាត់ការរើសអើងអ្នកស្រឡាញ់ភេទដូចគ្នាដើម្បីឲ្យពួកគេអាចរស់នៅក្នុងជីវិតដ៏មានសុភមង្គលពោពេញដោយក្តីសង្ឃឹម